ម្មវេសនាប្រមុខគណៈបកសម្ព័ន្ធដើម្បីប្រជាធិបតេយ្យបានថ្លែងនៅចំពោះមុខសមាជិកនិងអ្នកគាំទ្រប្រមាណជាង700នាក់ថាទន្ទឹមនឹងការវិវត្តនៃបច្ចេកវិទ្យារបស់ពិភពលោកផ្នែកសម្ភារៈមនុស្សក៏ត្រូវមានការអភិវឌ្ឍផ្នែកគំនិតដូចគ្នាដែរដោយការពីចំនួនមុនមនុស្សមិនទាន់មានការគិតជ្រៅជ្រះអាចយកម្ដាយខ្លួនឯងយកកូនខ្លួនឯងធ្វើជាប្រពន្ធនៅមិនទាន់ដឹងថាវាជាទង្វើមិនត្រឹមត្រូវទេដោយសារមនុស្សចំនួននោះមានការគិតខ្សោយប៉ុន្តែពីមួយចំនួនទៅមួយចំនួនការវិវត្តការគិតរបស់មនុស្សត្រូវបានផ្លាស់ប្ដូរកាលពីមុនណាបងប្អូនមើលសម្ភារៈមើលគេជិះអាទិសគោអត់មានទូរស័ព្ទទេកបិតអត់ប្រើពីដៃទេប្រើពីថ្មដល់ឥឡូវវាដល់ស្មាតហ្វូនដល់អីចាប់ដើមតែកំណត់ហ្នឹងក៏ត្រូវតែអាប់ដេតដូចគ្នាដែរកំណត់កាលពីមុនរស់នៅក្នុងព្រៃបងប្អូនយកគ្នាអត់ស្គាល់ម៉ែឯងឪឯងកូនឯងអត់ដឹងផងពួកអីការគិតវាខ្សោយដល់ក្រោយមកទៀតបងប្អូនជាគិតគិតទៅបណ្ដាននៅលោកមនុស្សជំនាន់នោះនៅលោកមនុស្សអាហ្វ្រិកបងប្អូនស្បែកខ្មៅត្រូវគេយកពីទ្វីបអាហ្វ្រិកទៅលក់ដល់អឺរ៉ុបទៅលក់ដល់អាមេរិកទៅលក់យកទៅបំរើនៅផ្ទះមួយនឹងហើយបើមើលឃើញថាត្រូវចិត្តអាចលក់ទៅឲ្យអ្នកផ្សេងបានលក់មនុស្សលក់មនុស្សហើយក៏យល់ថាត្រឹមត្រូវប្រទេសខ្លះមកធ្វើអាណានិគមលើប្រទេសខ្លះទៀតគេយល់ថាត្រូវគេថាគេខ្លាំងត្រូវជិះជាន់យើងអញ្ចឹងបងប្អូនឃើញអឺរ៉ុបទេមិនឃើញអាមេរិកទេឃើញជប៉ុនអាល្លឺម៉ង់ទេវាដើរធ្វើអាណានិគមលើប្រទេសតូចតូចហើយវាយល់ថាត្រូវដល់ពេលឥឡូវមនសិការបំនោះជាគិតឃើញថាមិនត្រូវទេមនុស្សទាំងអស់គ្នាត្រូវមានសិទ្ធិស្មើគ្នាទោះបីសះអីក៏ដោយត្រូវមានសិទ្ធិស្មើគ្នាជាគិតឥឡូវហ្នឹងយើងបើគេអាប់ដេតខាងរបស់នោះណាដល់ smartphone ទៅហើយយើងក៏ត្រូវអាប់ដេតខាងកំណត់ដែរឲ្យដឹងថាគុណសម្បត្តិទាំងអស់ដែលមានក្នុងលោកនេះចំពោះបុគ្គលណាមួយត្រូវបានទៅជាទីពឹងដល់អ្នកដទៃមិនមែនបានមកដើម្បីអួតអាងជិះជាន់បង្ហាញរឹកបង្ហាញរៀងអួតដល់អ្នកដទៃឡើយហេតុអីបានយើងដឹងបងប្អូនថាដូចតែគេចឹងដែរណាកាលពីមុន N.7 ឥឡូវដល់ smartphone ចឹងគេអាប់ដេតហើយយើងឥឡូវអាប់ដេតទៅក្បាលហ្នឹងវាទៅមកគូចឹងបងប្អូនមកគូលោកក៏សំភារៈហើយនៅខាងកំណត់ខាងទស្សនៈប៉ិនខ្មែរយើងបងប្អូនអត់ឲ្យតម្លៃទៅលើកំណត់ទេឲ្យតម្លៃទៅលើតសំភារៈគេថាមនុស្សល្ងង់មើមភ្នែកវាមើលអាសំភារៈហ្នឹងណាអញ្ចឹងបានសង្គមខ្មែរឲ្យតម្លៃមនុស្សមិនត្រូវអ្នកទៅវត្តទៅរកប្រយោជន៍ផ្ទាល់ខ្លួនសោះហៅឯងឲ្យគោរពឃើញទេអត់ត្រូវទេវត្តទៅរកប្រយោជន៍ផ្ទាល់ខ្លួនសោះថាវារស់ស៊ីទៅវាគិតប្រយោជន៍ផ្ទាល់ខ្លួនមានអាទៅធ្វើបុណ្យគិតប្រយោជន៍ផ្ទាល់ខ្លួនទៀតគេចែកអំណោយអញថាមិនមែនអំណោយផងហីគេចែកអំណោយចែកអំណោយអាម៉េចគេស្ទូចយើងតាមើលឲ្យច្បាស់មើលមកពីអីបានជាមនុស្សខ្មែរហ្នឹងឲ្យតម្លៃខុសពីព្រោះមនុស្សល្ងង់មើលភ្នែកវាឃើញចែកយោវាឃើញចែកមិនចម្រើចិត្តមានចែកឯណាដល់ពេលយើងវិញអាទឹកចិត្តរបស់យើងចង់ជួយគាត់ណាគាត់ថាយើងឡាយឡាយបានកាអីវាទៅចឹងឲ្យតម្លៃមនុស្សវាអត់ត្រូវបងប្អូនពីព្រោះមនុស្សល្ងង់វាមើលតាមភ្នែកអញ្ចឹងបានយើងត្រូវអាប់ដេតកំណត់ហ្នឹងហើយកំណត់ទៅបងប្អូនលើកឡើងតែគេរកមិនឃើញថាជាកំណត់ដែលបានពិចារណាល្អិតល្អន់ដោយមនសិការលើកឡើងតែគេរកមិនឃើញថាអញ្ចឹងបើគេរកឃើញថាអញ្ចឹងបងប្អូនត្រូវតាំងពីជំនាន់ណានោះរហូតដល់ឥឡូវអត់ចាំបាច់អាប់ដេតទៀតទេបើថា smartphone ហ្នឹងគឺល្អជាងគេចុងក្រោយបំផុតហើយអត់មានអាប់ដេតទៀតទេសូក្រាតនិយាយត្រូវតាំងពីជំនាន់សូក្រាតរហូតដល់ឥឡូវនៅត្រូវអញ្ចឹងសម្ព័ន្ធដើម្បីប្រជាធិបតេយ្យនិស្សិត
សេរីសិទ្ធិសេរីទាំងអស់គ្នាលោកថ្លែងបែបនេះធ្វើឡើងនៅក្នុងវេទិកាជួបជុំសមាជិកនិងអ្នកគាំទ្រដែលបានប្រារព្ធធ្វើឡើងនៅទីស្នាក់ការគណៈបកប្រចាំខេត្តសៀមរាបស្ថិតនៅផ្ទះលេខ58ភូមិត្រពាំងសេះសង្កាត់គោកចកក្រុងសៀមរាបខេត្តសៀមរាបកាលពីព្រឹកថ្ងៃអាទិត្យទី25ធ្នូនេះលោកខំវាសនាបានលើកឡើងបន្តទៀតថាគណៈបកសម្ព័ន្ធដើម្បីប្រជាធិបតេយ្យមិនត្រឹមតែជាគណៈបកនយោបាយទេគឺជាក្រុមគ្រួសារទៀតផងដែលនៅលើពិភពលោកមានគណៈបកនយោបាយប្រទេសណាមានលក្ខណៈដូច LDP ឡើយលើសពីនេះលោកខំវាសនាបាននិយាយពីសារនយោបាយអមដោយមនោសញ្ចេតនាដ៏កម្រមួយថាលោកចង់បំរើប្រជាពលរដ្ឋខ្មែរឲ្យមានសុខមាលភាពល្អដោយតម្រូវឲ្យគ្រប់ពលរដ្ឋខ្មែរទាំងអស់ត្រូវឆែកឆេរសុខភាពជាប្រចាំដើម្បីជៀសវាងការឈឺចាប់ក្នុងគ្រួសារដែលជាវិបដិសារីពីខ្ញុំជ័យអាដាមធ្វើសេចក្តីរាយការណ៍ពីទីស្នាក់ការគណៈបកប្រចាំខេត្តសៀមរាបពួកយើងបងប្អូនខ្ញុំដឹងបងប្អូនគិតមិនខ្មិចទេប៉ិនសម្រាប់ខ្ញុំLDP បងប្អូនខ្ញុំថាអត់មានទេលើលោកអត់ខ្ញុំមើលគណៈបកនយោបាយទាំងអស់លើលោកអត់មានគ្រួសារទេណាមានតែគណៈបកនយោបាយអត់មានគ្រួសារទេ LDP ជាគ្រួសារណាបងប្អូនណាយើងចប់ប្រជុំយើងជួយលើកកៅអីគ្នាសួរអារម្មណ៍អីបងប្អូនអារម្មណ៍គ្រួសារបាយយើងយកមកឧទាហរណ៍បាយ2000កញ្ចប់ហើយមនុស្សយើងវាច្រើនបងប្អូនណាសាក់សង្គ្រោះជាតិសាក់គណៈបកប្រជាជនមកយកម្នាក់4 5ប្រអប់វាយកឲ្យតាបានសួរតែអារម្មណ៍អីហ្នឹងអត់មានអារម្មណ៍បងប្អូនទេ LDP អត់ទេណាបងប្អូនឲ្យយក2កញ្ចប់អត់យកផងជួនកាលអត់ទៅយកទៀតឲ្យតែគេអារម្មណ៍បងប្អូនមិនមែនធ្វើទេណាអារម្មណ៍បងប្អូនទៅរមមើលលើលោកតើមានគណៈបកនយោបាយណាចឹងឯងបងប្អូនណាយើងធ្វើឲ្យបានមិនក្នុងក្របខ័ណ្ឌ LDP ទេគឺក្នុងក្របខ័ណ្ឌប្រទេសមួយហ្មងបងប្អូនក្របខ័ណ្ឌប្រទេសមួយហ្មងចឹងបាន LDP បងប្អូនឲ្យតែឃើញមួក LDP គឺមានអារម្មណ៍ថាដូចបងប្អូនចឹងទៅហ่ะស្ាប់អត់ទៅដល់អាខ្លះរើសមួកគេអាខ្លះយកមួកបងពាក់អីចឹងទៅអារម្មណ៍យើងទទួលយកអត់បានហ្មងទទួលយកអត់បានត្រង់ថាម៉េចត្រង់ថា LDP យើងមិនចាត់ទុកត្រង់តែគណៈបកជាមួយគ្នាទេគឺតើតើមានអារម្មណ៍ជាបងជាប្អូនបានយើងអាចទទួលបាន LDP ជាបងជាប្អូនណាមនោសញ្ចេតនាក្រៅគ្រួសារអាចកើតមានបានណាបងប្អូនដោយសារអនុសាវរីយ៍ហើយយើងស្រឡាញ់គ្នាដោយបងប្អូនទៅណក់មើលគណៈបក LDP គេស្រឡាញ់គ្នាដោយបងដោយប្អូនយើងត្រូវចេះស្រឡាញ់គ្នាវាមិនទៅទេចងក្បាលទាំងវាមិនទៅទេបងប្អូនចងក្បាលជាប់គ្នាដោយពោតមួយចកោមអញ្ចឹងណាយើងចងចិត្តបងប្អូនចិត្តវាលាយចូលគ្នាដល់អញ្ចឹងសកម្មភាពទាំងអស់មកគឺមកក្នុងផ្លូវមនោសញ្ចេតនារបស់យើងដែលមានក្នុងផ្លូវចិត្តរបស់យើងរួចហើយសម្រាប់ខ្ញុំមួយបងប្អូនណាមនុស្សខ្មែរដែលខ្ញុំចង់បំរើគាត់ណាបើខ្ញុំអាចស្លាប់រួចហើយពួកគាត់ទាំងអស់គ្នានៅរស់ជាអមតៈបងប្អូនខ្ញុំយល់ថាជីវិតរបស់ខ្ញុំមានតម្លៃដែលស្លាប់ទៅអាចធ្វើឲ្យមនុស្សកើតមកអមតៈទាំងអស់បានតែវាអត់បានដល់អត់បានខ្ញុំគិតមើលថាតើខ្ញុំចង់បំរើមនុស្សខ្មែរហ្នឹងកម្រិតណាអំពីរឿងសុខភាពខ្ញុំគិតថាត្រូវឆែកសុខភាពនឹងឲ្យខ្មែរមានលទ្ធភាពឆែកសុខភាពនឹងគឺទាំងអស់គ្នាហ្មងដើម្បីអីបងប្អូនដើម្បីពេលឈឺមើលតន់ឈឺមើលតន់ទាំងអស់គ្រប់ខ្មែរទាំងអស់ការឆែកសុខភាពធ្វើឲ្យប្រជាពលរដ្ឋនឹងមានភាពកក់ក្ដៅនៅក្នុងជីវិតទៅកន្លែងណាក៏មានភាពកក់ក្ដៅជួបគ្នាគឺជាមនុស្សដែលយល់អំពីជីវិតហ្មងអត់ធ្វើឲ្យមនុស្សមានភាពឈឺចាប់នៅក្នុងផ្លូវចិត្តបានទេសេចក្តីស្នេហាក៏អញ្ចឹងបើយល់ទៅខ្ទេចខ្ទីអស់បងប្អូនខ្ញុំថាខ្ញុំធ្វើកើតខ្ញុំចង់ធ្វើឲ្យទៅជាប្រទេសគំរូក្នុងលោកបងប្អូនណាអាមេរិកអីបងប្អូន
វារស់នៅតាមទម្លាប់ទេដែលជួយគ្នានោះបងប្អូនមនុស្សសេចក្តីតនាវាតិចដូចយើងថ្ងៃមុនណារឿងតារាចម្រៀងគេនេះដែលយើងនិយាយទៅប៉ះពាល់ដល់គេណាយើងគ្មានចេតនាបានប៉ះពាល់ដល់គេណាបងប្អូនយើងណាខ្មែរយើងមានអារម្មណ៍គិតដល់ពុកគេណាបងប្អូនយើងអត់វាយកូនគេទេពីព្រោះយើងគិតដល់ពុកគេណាយើងវាយអត់កើតមកអារម្មណ៍របស់យើងនឹកឃើញដល់គុណសម្បត្តិរបស់ពុកយងសេចក្តីមិនត្រឹមត្រូវរបស់កូនទាំងអស់អាមេរិកអត់ទេណាបងប្អូនអត់ទេណាកូននេះឯងខគ្មានយល់មុខដល់ឪទេវាធ្វើហើយអត់មានមនុស្សចេតនាទេបងប្អូនដែលវាជួយមនុស្សជួយអីហ្នឹងតាមទម្លាប់របស់វាទេបងប្អូនមិនមែនដោយមនុស្សចេតនាទេអញ្ចឹងបានខ្ញុំនេះមើលឃើញប្រឡងខ្ញុំថាស្រុកខ្មែរបើឲ្យខ្ញុំកាន់ណាបងប្អូនគឺថាជាប្រទេសគំរូលេខ1លើលោកហើយនិយាយឲ្យពលទាំងអស់ក្នុងប្រទេសហ្នឹងគាត់មានកាតព្វកិច្ចក្នុងការចូលរួមសម្រាប់សុបិនរបស់យើងទាំងអស់គ្នាដូចសពថ្ងៃមនុស្សនាយករដ្ឋមន្ត្រីអ្នកនយោបាយខ្មែរសកត់ធ្ងន់ទៅលើតាស្លឹកឆ្នោតស្លឹកឆ្នោតទៅអួតអួតណាបើគណៈបកអញមិនខ្លាំងទេអញមិនមែនបានអ្នកគ្រប់គ្រងច្រើនទេបងប្អូនខ្ញុំនឹងនិយាយថាម៉េចដូចផ្ទះអន្តែងមកខ្ញុំថាដូចចង់ក្អួតមិនលឺសម្ដីហ្នឹងបងប្អូនអ្នកគ្រប់គ្រងដូចគ្មានដឹងខ្ចល់អីតែមកមានពេលខ្លះបើខ្ញុំមិនដោះផ្លូវចិត្តទេខ្ញុំអស់សង្ឃឹមបងប្អូនសៀមរាបហ្នឹងចាត់ទុកជាខេត្តក្រាន់បើបងប្អូនប៉ិនដល់ពេលយើងចុះចាក់ស្លាយអាខ្លះមិនស្គាល់ខ្ញុំផងហ្នឹងអាខ្លះនិយាយថាម៉េចខំវាសនាហើយកឹមសខាហ្នឹងបងប្អូនបកើតអីមកដល់ថ្ងៃហ្នឹងនៅសួរទៀតបងប្អូនអង្គខំដល់ថ្នាក់ហ្នឹងបងប្អូនដល់ថ្នាក់ហ្នឹងគេចាក់ស្លាយឯងយំសោះហ្នឹងស្រាប់គាត់សើចទេឯងយំហើយគាត់សើចហេហើយប្រមូលគ្នាដើរទៅផ្ទះវិញអស់ទៅអឺគោដូចកបីមិនទេបងប្អូនអត់ស្ទងតរោចេតនារបស់មនុស្សអត់ដឹងថាចិត្តរបស់យើងយ៉ាងម៉េចអត់ដឹងអីមនុស្សខ្មែរដល់ថ្នាក់ហ្នឹងបងប្អូនដល់ប្របាក់ពេកហ្នឹងមានពេកខ្លះបងប្អូនមើលទៅឈ្នះប្រហែលមិនឈ្នះទេសុំចង់វល់លោកយុករដ្ឋមន្ត្រីហ៊ុនសែនខ្ញុំសុំធ្វើម្ដងមកដាច់អ្នកធ្វើឲ្យឈ្នះបើខ្ញុំសុំធ្វើម្ដងមកមើលទៅចាំឈ្នះយូរបើជាប្រដ្ឋខ្មែរខ្ញុំចង់និយាយមួយសម្ដេចហ្មងដាច់ធ្វើឈ្នះឲ្យខ្ញុំកាន់ម្ដងមើលគាត់ថាសម្ដេចផ្ទេមកហ្នឹងវាជាកិត្តិយសមួយធំណាស់វាជាការលះបង់ដល់សម្ដេចបាត់ដាច់ធំខ្ញុំចង់កាន់ម្ដងបងប្អូនខ្ញុំចង់ថាណាខ្ញុំធ្វើឲ្យមើលម្ដងប៉ិនប្រជាប្រដ្ឋខ្មែរដោយកៅសមន្តាអញ្ចឹងបងប្អូនណាខ្ញុំចង់ទៅនៅមួយយៈទេព្រោះអីស្មានវាមិនត្រូវមិនដឹងថាយៈវាស្រួលម៉េចដល់ទៅនៅមួយយៈស្រួលមុនដំបូងយំតាអត់ចង់ទៅនៅមួយយៈទេដល់ពេលទៅនៅមួយយៈវាស្រួលដល់ពេលក្មួយទៅយកលេងទៅដាស់យៈឲ្យមកសម្លាប់ក្មួយមនុស្សខ្មែរអញ្ចឹងអត់ដឹងថាយើងដឹកទៅស្រួលម៉េចទេដល់ពេលដឹកទៅស្រួលម្ដងណាអូដោយកៅសមន្តាអញ្ចឹងទៅវិញទេប៉ិនបើឲ្យគាត់សម័យគាត់អត់ចេះសម័យនេះគឺជាសុបិនដែលពួកយើងត្រូវសម្រេចទាំងអស់គ្នាខ្ញុំចង់និយាយមកព្រឹកនេះខ្ញុំចង់ឲ្យបងប្អូនកើតសុបិនមួយដែលពួកយើងទាំងអស់គ្នាមានចំណាយក្នុងការចូលរួមធ្វើរឿងនឹងឲ្យបានសម្រេចពីព្រោះជីវិតបងប្អូនកើតមកវាគង់តែស្លាប់ទេដោយអាណាភើកតិមួយថាម៉េចមនុស្សកើតមកសម្រាប់តែស្លាប់ទេដូច្នេះមុននឹងស្លាប់យើងត្រូវរស់សិនអើត្រូវមែនមនុស្សកើតមកវាគង់តែស្លាប់ទេបងប្អូនតែមុននឹងស្លាប់យើងត្រូវធ្វើអ្វីមួយបំរើមនោសញ្ចេតនារបស់យើងហើយអោមកថាយើងទៅចែកណោយចែកអីបងប្អូនមើងងាយជីវិតរបស់បងប្អូនណាកើតមកជីវិតមួយដូចគ្នាណាបូជាជីវិតមួយកសាងសង្គពូមួយបានដល់ពេលអានោះកើតមកជីវិតមួយចែកបានអំណោយទៅ10នាក់អូគេចែកតាម Facebook ហើយគេប្រភ្លើចង់ហ្នឹងមើងងាយជីវិតរបស់ខ្លួនឯងចង់ងាប់ហ្នឹងហើយយើងទៅធ្វើជាមួយខំវាសនាមិនដែលឃើញទៅចែកអំណោយភ្លើតែឯងទៅ
ដូចលីក្បាន់យូចំណាយជីវិតមួយកសាងសង្គមពួរបានមួយយើងចំណាយជីវិតមួយកសាងប្រទេសរបស់យើងទាំងមូលដល់ពេលវាវិញចំណាយជីវិតមួយដែលចែកណោយអានឹងខ្ញុំមិនទាន់និយាយថាចែកណោយដើម្បីថតប្រហោះ Facebook ផងខ្ញុំថាឥឡូវធ្វើដោយទឹកចិត្តមែនតើទៅចុះក៏ហែងចំណាយជីវិតមួយមកជីវិតរបស់ហែងគ្រាន់តែធ្វើរឿងកប៉ិចកប៉ឹកណាងប់ហែងមើងងាយជីវិតរបស់ហែងម្ល៉េះជីវិតរបស់អញចំណាយចេញទៅមួយត្រូវតែបានមកវិញធំមិនអញចំណាយ